តើធ្វើបនជាមួយលោកសងដែលដាច់អាបត្តិបានបនយ៉ាងណាដែរបើញោមមានចិត្តអនុគ្រោះចិត្តអណិតអសូរអត់តាក់ទងរឿងលោកដាច់អាបត្តិឬបាច់អាបត្តិទេបើញោមមានចិត្តអសូរអណិតលោកមែនមែនឃើញលោកលះហានចឹងឲ្យលោកទៅដោយចិត្តអនុគ្រោះជាចិត្តបនព្រោះតែលោកបែងចែកថាបើយើងមានចិត្តតំកល់តំកើងចំពោះបុគ្គលណាដែលគួរតំកល់តំកើងជាចិត្តបនមានកម្លាំងជាអមាញ់ទៀតមួយទៀតបើសិនជាយើងបោជាដល់បុគ្គលដែលយើងមិនពិនិត្យពីតម្លៃទេជាមនុស្សអក្រក់នាំមកនឹងទោសមិនគួរបោជាទៀតអញ្ចឹងបើនិយាយពីរឿងបនបើខ្ញុំមានចិត្តអណិតមែនមែនណាជាចិត្តបនប៉ុន្តែបើខ្ញុំមិនបានពិនិត្យមើលតម្លៃរបស់គាត់ទេចេះតែអណិតគាត់ទៅចិត្តអណិតមែនមែនអណិតត្រូវរូបសត្វតែមិនបានដឹងថាគាត់មិនទេចេះគ្រប់ត្រូលទៅនឹងនាំមកនឹងទោសដល់ខ្លួននាំមកនឹងទោសដល់សង្គមទានបែបហ្នឹងគួរធ្វើទេពេលដែលយើងទៅធ្វើជាមួយបុគ្គលល្អចិត្តបនរត់តែមានកម្លាំងខ្ញុំមើលតែញ៉េះស្រួលស្រួលអាត្មាឧបមាស្ដាប់ខ្ញុំមានមិត្តភក្តិខ្ញុំមិនសូវមានចិត្តក្រែងចំពោះមិត្តភក្តិប្រមាណទេពួកស្មារតីគ្នាប៉ុន្តែចំពោះម៉ែឪសួរថាហេតុអីបានខ្ញុំក្រែងមែនព្រោះម៉ែឪម៉ែឪចាត់ទុកថាជាអ្នកមានតម្ងន់លើយើងដែលពេលយើងចាត់ដែលយើងកើតចំពោះគាត់ម្ដងម្ដងក្រែងខ្លាំងដូចគ្នាបុគ្គលណាដែលល្អពេលដែលយើងចេះខ្លាំងគឺចេះខ្លាំងខ្លាំងបុគ្គលណាដែលសាមញ្ញតាមញ្ញបើយើងពេញបើយើងអនុគ្រោះក៏ដូចអនុគ្រោះដូចចិត្តធម្មតាធម្មតាអត់សូវមានកម្លាំងទេវាអញ្ចឹងបាននិយាយភាសាពុទ្ធសម្ដែងថាការធ្វើទានតើទៅរឿងស្រែតើទៅរឿងបុគ្គលអ្នកទទួលមានគុណធម៌ឬអត់មិនចេះតែឲ្យទេពាក្យថាសុគតិភពហើយនឹងបរមត្តសុខមានន័យសុគតិភពនឹងបរមត្តសុខមានន័យដូចម្ដេចពាក្យថាភពខ្ញុំគឺសំដៅយកតួវិញ្ញាណបដិសន្ធិវិញ្ញាណដែលកើតមានថាភពភពភពរបស់ផាវោកាណាសង្ខារកើតមានចិត្តបនចិត្តបាបកើតមានមិនទាន់អស់អាវិជ្ជាទេខណ្ឌ5បែកធ្លាយទៅមានបដិសន្ធិវិញ្ញាណថ្មីអានឹងថាផាវោការកើតឡើងថាផាវោផោនឹងវោយកវោជាពកអានភពភពគឺការកើតឡើងគឺការមានថ្មីនៃបដិសន្ធិវិញ្ញាណនឹងការទៅភពចំណែកបដិសន្ធិវិញ្ញាណដែលជាវិបាកនាំមកនៅនាមរូបមាននាំមកនៅខណ្ឌ5ពេញលិញដល់ពេលខណ្ឌ5បានសោយសុខពីកាមគុណពីនេះពីនោះតាមរូបតាមសម្លេងគ្រោះផលតពៈមកបដិសុខនោះគេហៅថាសុខក្នុងកាមភពសុខដោយបញ្ញត្តិទេតាមពិតទៅបញ្ញត្តិបញ្ញត្តិថាសុខតាមពិតតនហាអ្នកបែងតើតាមពិតទៅតនហាបែងថានេះសុខអានេះទុកតាមពិតមានសុខមានទុកណាអត់ទេមានតែទុកគ្មានណាសុខណាមានទុកទេមានតែទុកតែម្យ៉ាងព្រោះប្រែប្រួលទាំងអស់សង្ខារធម៌ហ្នឹងប៉ុន្តែអាណាត្រូវតនហាយើងថាសុខអាណាបច្ច្រាស់មួយតនហាយើងថាទុកយើងបែកទេដល់ពេលភពណាដែលសម្បូរដោយអាណាដែលភពណាទីណាដែលដែលសម្បូរដោយវត្ថុកម្មជាទីប្រាថ្នាយើងហៅថាកាមភពសុគតិភពយើងថាចេះមនុស្សទេវតាមេព្រំចំណែកបរមត្តសុខបានដល់ដល់ពៀនជីវិតជាទុកការរំលត់ទុកគេហៅនិរោធនិរោធគឺការរំលត់សូន្យជីវិតជាទុកការរំលត់នៅទុកគេហៅថានិរោធនិរោធនឹងឲ្យឈ្មោះថាសុខហើយបានឈ្មោះថាសុខណាមួយទៅអង្គុយសោយសុខនោះឯងថាអត់មែនទេតែមានអញចប់ទេណាតែមានអញខុសទេណាគឺរំលត់អញនឹងតែម្ដងជាសុខព្រោះការមានអញមានទុកបើរំលត់អញគឺអត់ទុកអត់ទុកហៅថាសុខដោយបញ្ញត្តិដោយការដោយវោហាផ្ទុយខ្ញុំយល់ទេតែសំពោធថាមិនណាត់ថេសន្តិបរាំងសុខខាំងមិនមានក្តីសុខដតៃខ្មៅអំពីក្តីស្ងប់ឡើយសន្តិក្នុងទីនោះប្រែថានិពានសន្តិនោះអោបបពត់ព្រះអង្គដល់ចម្រើននិពានមានកន្លែងសុខទេយងទៅដល់និពានមានខ្ញុំកណានឹងទៅគួយសោយសុខមានអញទេខុសទេណាអត់ទេអញជាទុករំលត់អញគឺរំលត់អាទុកហ្នឹងដល់ពេលយើងហៅដល់វោហាផ្ទុយថាសុខការរំលត់សន្តិនោះសន្តិគឺការស្ងប់គឺការរំលត់ជាសុខដោយវោហាផ្ទុយអំពីអញជាទុកខ្ញុំយល់ទេបាត់តែគ្មានណាទៅសោយសុខទេតាខ្លះក៏ថាងដល់ពៀនមានកន្លែងមិនចាស់មិនឈឺមិនស្លាប់ទៅដល់នោះស្អីក៏ឆ្ងាញ់ស្អីក៏ឆ្ងាញ់នៅនោះតាឈួតតាហ្នឹងអាចារ្យគេមិនចាស់មិនឈឺមិនស្លាប់ឯណាកន្លែងគាត់នោះអញ្ចឹងក៏ថាដល់ពៀនមានកន្លែងមានឋានពេលដែលគាត់ទៅនោះសុខអត់ចេះត្រឡប់វិញបរមត្តគឺសុខនោះវាក្រៃលែងអត់ចេះមកវិញទៅឲ្យដល់ស្រួលហូតលោកនិយាយលោកតាប្រឹងគ្រប់គ្នាប្រឹងប្រឹងប្រឹងទៅដល់កន្លែងនោះមានថ្ងៃមកវិញទេនឹងងងខាប់ខួរមិនស្ដាប់គេទៀតក្រោយខណ្ឌ5រលត់ទៅវាអាចជាផល
សំជាតិបន្ទាប់គេបោកកូនណាវិញដែរទេវាជាវាជាផលសំជាតិបន្ទាប់គេបោកកូនណាវិញសរជាតិឯងខ្ញុំចង់និយាយរឿងសរជាតិតែតើរឿងខាន5លុតហើយគ្មានអីសេសសល់ទេខ្ញុំបដិសន្ធិវិញ្ញាណថ្មីដែលកើតឡើងព្រោះកម្មចាស់ជាបច្ច័យប្រព្រឹត្តទៅតាមផលនៃកម្មដែលបានធ្វើវាឡើងដល់ពេលយើងនិយាយដោយបញ្ញាដោយមនោចេតនាថាមិនអ្នកស្លាប់ហើយកើតនោះទៀតម៉ែខ្ញុំអើខ្ញុំនិយាយយ៉ាងមកតើតើរឿងខ្ញុំចង់និយាយថាចុះខ្ញុំមិនណាស្លាប់បោកគេគេបោកវិញអត់ខ្ញុំបោកគេរួចខ្ញុំស្លាប់ហើយមានអីទៀតមានណាគេបោកខ្ញុំទៀតអ្នកបោកក៏ស្លាប់ខ្ញុំក៏ស្លាប់បែកធ្លាយទាំងដោះហើយថាបើតែខណ្ឌ5ផ្សេងដែលជាផលរបស់កម្មចាស់នោះត្រូវបានគេបោកនោះខ្ញុំឈ្មោះស៊ីម៉ុនត្រូវស្លាប់បែកធ្លាយទៅអ្នកបោកខ្ញុំក្តីខ្ញុំបោកគេក្តីស្លាប់ទាំងពីរនាក់អត់មានសល់ទេផលរបស់កម្មចាស់ជាវិបាកខណ្ឌ5ខាងមុខជាវិបាករបស់ផលនៃកម្មនេះបើត្រូវបានគេបោកឬមិនបោកគឺចាត់ចែងនៅលើកម្មចាស់នេះហើយរឿងប៉ុតអញ្ចឹងមិនអាចបដិសេធបានបញ្ញត្តិសច្ចៈ